ព្រោះកាលណាមើលច្រើនគ្នាទៅវាល្អអញ្ចឹងខ្ញុំកណាតសេខ្ញុំកណាអត់តន់បោះពុំចេញទេអាហ្នឹងមិនតន់បោះពុំចេញទៅតែសរសេរដំបូងខ្ញុំកណាត្រូវយកសភៅហ្នឹងទៅជូនអ្នកផ្សេងផ្សេងទៀតជួយផ្ទៀងផ្ទាត់ពិនិត្យមើលអក្ខរាវិរុទ្ធមើលឃ្លាប្រយោគតើវាមានចំណុចណាខ្វះខាតជួយកែតម្រូវពាក្យតែផ្ទៀងផ្ទាត់ហ្នឹងជួយមើលចំណុចខ្វះខាតឡើងវិញហើយបត្រៃបីដកនេះណាមិនមែនក្រុមជំនុំបត្រៃបីដកមិនបានផ្ទៀងផ្ទាត់ទេផ្ទៀងផ្ទាត់រាប់ឆ្នាំបើនិយាយវិញ40ឆ្នាំ40ឆ្នាំជាងនៃការនៃក្រុមជំនុំបត្រៃបីដកដែលខំធ្វើការងារនឹងទម្រាំតែសម្រេចបោះពុំឡើងនេះពេញពេញមួយជីវិតរបស់ព្រះអង្គព្រះអង្គកែតម្រូវអស់ហើយព្រះអង្គផ្ទៀងផ្ទាត់អស់ហើយសពតែជាអ្នកប្រាជ្ញដែលមិនអាចកាត់ថ្លៃបានដែលយើងគួរតែលើកយកមកដាក់លើក្បាលយើងគ្រប់ព្រះអង្គនេះមិនគួរយកឈ្មោះក្រុមជំនុំបត្រៃបីដកយកមកដាក់ឈ្មោះចំនួនព្រះអង្គដើម្បីបានជាប់ឈ្មោះទេព្រះអង្គកណាមិនគួរទេកណាមិនគួរទេបើយើងទៅផ្ទៀងផ្ទាត់ឡើងវិញមើលអក្ខរាវិរុទ្ធធម្មតាទេអក្ខរាវិរុទ្ធដូចសភៅអាត្មាអញ្ចឹងអាត្មាតសេព្រៀងនៅក្នុងសភៅមុនពេលវាយចូលកុំព្យូទ័រតសេទៅវាត្រូវហ៎ដល់ខ្ញុំកណាវាយកុំព្យូទ័រទៅវាលោតហ្វុនខ្លះទៅវាផ្លិចសាអេផ្លិចសាអូជារឿងធម្មតាសំខាន់យើងយល់អត្តន័យរបស់លោកនៅក្នុងហ្នឹងលោកចង់បញ្យល់យើងរឿងអីមិនមែនលោកល្ងងត្រឹមខ្វះសាអេខ្វះសាអាហ្នឹងទេឥឡូវខ្ញុំកណាមិនតន់និយាយអីវែងឆ្ងាយខ្ញុំកណាគ្រាន់តែចម្រើនពរទៅសម្ដេចបន្តិចសិនតិចទៀតខ្ញុំកណានឹងបញ្ជាក់អំពីផលប៉ះពាល់ធ្ងន់ធ្ងរដែលយើងមិនគួរគប្បីយកឈ្មោះក្រុមជំនុំបត្រៃបីដកយកមកបង្កើតក្នុងសម័យនេះនិងមិនគួរប្រើពាក្យផ្ទៀងផ្ទាត់លើបត្រៃបីដកខ្មែរដែលមានមកទេមុនពេលខ្ញុំបកណានិយាយដល់រឿងហ្នឹងខ្ញុំបកណាសូមចម្រើនពរទៅសម្ដេចបវរធិបតីក៏ដូចជាសម្ដេចអគ្គមហាសេនាបតីតេជោសូមសម្ដេចទាំងទ្វេពិចារណានៅពាក្យរបស់អាត្មាចម្រើនពរពីចម្ងាយនេះទៅវិញសូមសម្ដេចសម្ដេចសម្ដេចកុំស្ដាប់លោកប្រមាណអង្គដែលចង់បង្កើតរឿងហ្នឹងដោយអារម្មណ៍របស់លោកអារម្មណ៍របស់លោកឲ្យយោបល់ទៅសម្ដេចថាបង្កើតទៅល្អយ៉ាងនេះល្អយ៉ាងនោះហើយសម្ដេចទៅស្ដាប់លោកប្រមាណអង្គហ្នឹងអនុញ្ញាតឲ្យរឿងនេះវាកើតឡើងវានឹងជាប់ទៅជាប្រវត្តិសាស្ត្រហើយចំនួនក្រោយៗទៅទៀតអស់ពីចំនួនសម្ដេចលោកក្រោយក្រោយអ្នកឡើងមកក្រោយក្រោយនឹកឃើញអារម្មណ៍ចង់កែបន្តគ្នាទៀតចេះតែកែទៅពីឈ្មោះក្រុមជំនុំបត្រៃបីដកចំនួនទី1ចំនួនទី2ចំនួនទី3ចេះតែដាក់ចេះតែកែនឹកឃើញចង់យកឈ្មោះខ្លួនឯងទៅជាប់នៅក្នុងក្រុមជំនុំបត្រៃបីដកអ្នកក្រោយមកចេះតែកែចឹងអ្នកដែលបពៈបរោះខាងដើមមកគឺលែងមានតម្លៃសុទ្ធតែម្ដងលែងមានតម្លៃសុទ្ធតែម្ដងចឹងអាត្មាសុំសុំសុំចិត្តសម្ដេចទាំងទ្វេអាត្មាតាំងពីដើមមកអាត្មាមិនដែលប្រឆាំងចំពោះការដឹកនាំរបស់សម្ដេចទាំងសម្ដេចអគ្គមហាសេនាបតីរហូតមកចំនួនសម្ដេចបវរធិបតីអាត្មាមិនដែលប្រឆាំងចំពោះការដឹកនាំរបស់សម្ដេចទេអាត្មាគ្រាន់តែឃើញសកម្មភាពអីមួយនៅក្នុងសង្គមវាអវិជ្ជមានវាមានផលប៉ះពាល់ខ្ញុំបកណាអាត្មាលើកឡើងនៅក្នុងការអប់រំប្រជាពលរដ្ឋប៉ុណ្ណោះតែបើឲ្យខ្ញុំបករណាចេញទៅប្រឆាំងជាសាធារណៈចំពោះសម្ដេចចំពោះការដឹកនាំរបស់ថ្នាក់ដឹកនាំទាំងប្រសង់ទាំងប្រសក់ខ្ញុំបករណាអាត្មាមិនដែលចេញមុខទៅប្រឆាំងទេដូចថ្ងៃនេះទេហើយថ្ងៃនេះក៏ខ្ញុំកណាមិនប្រឆាំងដែរខ្ញុំកណាអាត្មាគ្រាន់តែសុំលើកជាយោបល់ពីចម្ងាយព្រោះខ្ញុំកណាមិនបាននៅស្រុកខ្មែរនៅពេលដែលខ្ញុំបកណានៅមានជីវិតខ្ញុំកណាសុំលើករឿងនេះយកមកប្រឆាំងដាច់ខាតចំពោះព្រះអង្គគ្រប់ព្រះអង្គដែលចង់បង្កើតដាក់ឈ្មោះតាក្រុមជំនុំបត្រៃបីដកឡើងវិញនេះព្រះអង្គចង់យកឈ្មោះខ្លួនព្រះអង្គគ្រប់ព្រះអង្គឲ្យជាប់ជាឈ្មោះក្នុងប្រវត្តិសាស្ត្រថាព្រះអង្គចំនួនថ្មីជាអ្នកប្រាជ្ញក្រុមជំនុំបត្រៃបីដកចំនួនថ្មីព្រះអង្គមុនពេលព្រះអង្គចង់បានឈ្មោះរបស់ព្រះអង្គចូលនៅក្នុងរឿងហ្នឹងណាខ្ញុំកណានិយាយនេះទាំងអ្នកខ្លួនឯងមានធម៌ក៏ក្នុងកណាញ័រទ្រូងនេះមិនមែនញ័រទ្រូងខឹងនេះខ្ញុំកណាញ័រទ្រូងនេះនឹកសំណោះសង្វេគបំពីស្នាប្រហោះរបស់អ្នកប្រាជ្ញខ្មែរយើងញ័រទាំងដៃញ័រទាំងទ្រូងពិចារណាថាមិនគួររឿងជាច្រើនដែលព្រះអង្គគ្រប់ព្រះអង្គត្រូវគិតជួយជាតិជួយសាសនាមានរឿងច្រើនណាស់ព្រះអង្គហេតុអីក៏ព្រះអង្គគ្រប់ព្រះអង្គមិនគិតព្រះអង្គទៅគិតនៅរឿងដែលមិនគួរគិតសោះរឿងជួយក្មេងអប់រំក្មេងតាមស្រុកតាមភូមិតំបន់ដាច់ស្រយាលរឿងអប់រំក្មេងឲ្យយល់អំពីតម្លៃនៃការអប់រំអប់រំប្រជាពលរដ្ឋនៅតំបន់ដាច់ស្រយាលដែលមិនយល់អំពីអនាម័យមិនយល់អំពីការរស់នៅឧទាហរណ៍ថាអញ្ចឹងចុះរឿងច្រើនណាស់ដែលព្រះអង្គត្រូវគិតអំពីជាតិមួយនេះហើយព្រះអង្គគ្រប់ព្រះអង្គអត់រនឹកឃើញរឿងទាំងអស់ហ្នឹងព្រះអង្គទៅនឹករឿងអ្វីដែលព្រះអង្គមិនគួរគិតសោះកណាដើម្បីចង់បានឈ្មោះព្រះអង្គចូលទៅជាក្រុមជំនុំបត្រៃបីដកចំនួនថ្មីហើយព្រះអង្គយកខ្លួនព្រះអង្គឧទាហរណ៍ថាព្រះអង្គចុះឈ្មោះឲ្យព្រះអង្គយកស្អីទៅកែព្រះអង្គមើលសម្បុររបស់ព្រះអង្គជាពិសេសធម្មមិត្តខ្ញុំកណាមិនបញ្ចេញឈ្មោះទេប៉ុន្តែព្រះអង្គខ្ញុំបករណានិយាយអំពីសម្បល់របស់ព្រះអង្គមិនសំដៅដល់ ពណ៌របស់ព្រះអង្គខ្មៅស្បែករបស់ព្រះអង្គខ្មៅទេតែព្រះអង្គមើលខ្លួនព្រះអង្គក្នុងខ្លួនព្រះអង្គមានស្អីដែលព្រះអង្គយកខ្លួនព្រះអង្គចង់ទៅផ្ទៀងផ្ទាត់បត្រៃបីដកព្រះអង្គមានអីបើយើងចង់បង្កើតចង់คลายខ្លួនព្រះអង្គទៅជាអ្នកប្រាជ្ញទៅជាឈ្មោះអ្នកប្រាជ្ញក្រុមចំនួនថ្មីព្រះអង្គនាំគ្នាគិតបង្កើតអ្វីដែលថ្មីកណាព្រះអង្គនាំគ្នាគិតបង្កើតអ្វីដែលថ្មីហើយវាមានសារៈប្រយោជន៍សម្រាប់ប្រជាជាតិអ្វីដែលថ្មីដែលមិនមែនជារបស់អ្នកប្រាជ្ញដែលលោកបន្សល់ទុកមកព្រះអង្គនាំគ្នាគិតបង្កើតអ្វីដែលថ្មីបងបង្កើតដល់ខ្ញុំកណាគ្រប់ត្រហើយបើខ្វះលុយបោះខ្វះលុយធ្វើកម្មវិធីនឹងខ្ញុំកណាសន្សំលុយផ្ញើឲ្យព្រះអង្គទៀតឧទាហរណ៍ថាអញ្ចឹងចុះព្រះអង្គចង់คลายខ្លួនទៅជាក្រុមអ្នកប្រាជ្ញព្រះអង្គនាំគ្នាគិតបង្កើតអ្វីដែលថ្មីហើយមានប្រយោជន៍សម្រាប់មនុស្សជាតិកុំយកស្នាពហោះរបស់អ្នកប្រាជ្ញដែលមានតម្លៃកាត់ថ្លៃមិនបានដោយខ្ញុំកណាមិញនិយាយមិញថាព្រះអង្គគួរលើកទូលមកដាក់លើក្បាលព្រះអង្គព្រះអង្គអត់គួរលើកពីលើក្បាលព្រះអង្គយកមកដាក់មុខព្រះអង្គហើយព្រះអង្គទៅកែថាត្រង់ចំណុចនេះវាខ្វះចេះត្រង់ឃ្លានេះវាខ្វះចេះទេកណាព្រះអង្គចង់คลายខ្លួនព្រះអង្គទៅជាក្រុមអ្នកប្រាជ្ញចំនួនថ្មីព្រះអង្គនាំគ្នាគិតអ្វីដែលមានប្រយោជន៍ហើយថ្មីដែលមិនទាន់មានអ្នកណារកឃើញសម្រាប់មនុស្សជាតិអាចយកមកញ៉ាំងជាប្រយោជន៍កើតបានព្រះអង្គនាំគ្នាគិតអ្វីដែលថ្មីអ្វីដែលមានប្រយោជន៍សម្រាប់មនុស្សជាតិព្រះអង្គគិតព្រះអង្គនាំគ្នាសង្កេតហើយសរសេរចងក្រងរៀបរៀងមកបោះពុំផ្សាយហើយគេយកទៅអនុវត្តឲ្យកើតជាប្រយោជន៍ដូចអ្នកប្រាជ្ញជំនាន់ដើមរបស់យើងដែលទុកអក្សរទុកភាសាទុកអរិយធម៌វប្បធម៌ប្រពៃណីទំនៀមទម្លាប់គ្រប់បែបយ៉ាងទាំងអស់យកមកឲ្យយើងដែលលោកខំប្រឹងគិតពេញពេញមួយជីវិតរបស់ព្រះអង្គឥឡូវព្រះអង្គចង់คลายខ្លួនទៅជាអ្នកប្រាជ្ញចង់ជាប់ឈ្មោះទៅជាអ្នកប្រាជ្ញជំនាន់ថ្មីព្រះអង្គនាំគ្នាដេកគិតគិតរកអីដែលវាមានប្រយោជន៍ហើយថ្មីសម្រាប់មនុស្សជាតិអានឹងបានហៅថាអ្នកប្រាជ្ញហើយបើព្រះអង្គនាំគ្នារៀនតាតាមអ្នកប្រាជ្ញហើយចេះដឹងតិចតួចមកព្រះអង្គគិតថាព្រះអង្គអ្នកប្រាជ្ញលុបអ្នកប្រាជ្ញចាស់ចោលលើកខ្លួនព្រះអង្គគ្រប់ព្រះអង្គជំនាន់ថ្មីដែលរៀនតាមអ្នកប្រាជ្ញសោះដែលមិនមានរកអ្វីឃើញជាប្រយោជន៍សម្រាប់មនុស្សសោះអាត្មានិយាយចឹងឧទាហរណ៍ទាំងប្រសង់ទាំងប្រសក់មួយចំនួនយកតែវចនានុក្រមរបស់សម្ដេចយកមកអានអាននៅអត្តន័យនិងពាក្យដែលសម្ដេចសរសេរឲ្យនៅក្នុងវចនានុក្រមហ្នឹងហើយយកមកផុសទៅយើងគ្រប់គ្នានេះវាអត់ដឹងថាតម្លៃដើមដែលលោកយកមកផ្សាយហ្នឹងចេញពីណាចេញពីវចនានុក្រមរបស់សម្ដេចលោកគ្រាន់តែអានតាមពាក្យរបស់សម្ដេចហើយយកមកអធិប្បាយនិយាយខ្លួនឯងបន្ថែមឲ្យញោមយល់អំពីអត្តន័យមួយមួយហ្នឹងញោមទៅគិតថាលោកអ្នកប្រាជ្ញដោយភ្លេចថាអ្នកប្រាជ្ញដើមដែលលោកយកពាក្យមកអានហ្នឹងអ្នកប្រាជ្ញហ្នឹងចេញពីណាខាងដើមជាអ្នកណាហើយព្រះអង្គខ្លួនព្រះអង្គភ្លេចខ្លួនព្រះអង្គថាព្រះអង្គរៀនពីណាកណាគ្រាន់តែយកវចនានុក្រមមកអានសោះញោមគ្រាន់តែយកវចនានុក្រមមកអានសោះទាំងប្រសង់ទាំងប្រសក់ហ្នឹងតាមពាក្យរបស់សម្ដេចតាមពាក្យរបស់អ្នកប្រាជ្ញសោះព្រះអង្គតាំងខ្លួនព្រះអង្គទៅជាអ្នកប្រាជ្ញអស់ហើយកណាព្រះអង្គតាំងខ្លួនព្រះអង្គទៅជាអ្នកប្រាជ្ញអស់ហើយព្រះអង្គអត់មើលស្បែកព្រះអង្គខ្ញុំកណានិយាយខាងដើមមិញពាក្យឲ្យធ្ងន់តិចចុះពាក្យថាមើលស្បែកមិនមែនមើលពណ៌ព្រះអង្គខ្មៅស្បែកព្រះអង្គខ្មៅទេព្រះអង្គអត់មើលក្នុងខ្លួនព្រះអង្គថាព្រះអង្គមានស្អីដូចខ្ញុំកណានិយាយមិញថាសម្ដេចអង្គខ្លះព្រះអង្គខ្លះសូត្រពឹសស្រា7មេខ្ញុំកណាធ្លាប់ទៅសូត្រជាមួយទាញទៅមុខទៅក្រោយ5 6អង្គសូត្រធម៌អត់ត្រូវគ្នាផងហើយព្រះអង្គយកស្អីទៅកែយកស្អីទៅផ្ទៀងផ្ទាត់បត្រៃបីដកព្រះអង្គយកស្អីទៅផ្ទៀងផ្ទាត់បើព្រះអង្គបង្កើតពាក្យថ្មីថាចង់បង្កើតព្រះអង្គត្រូវបង្កើតពាក្យថ្មីឲ្យយោបល់ទៅសម្ដេចបវរធិបតីទៅថាឥឡូវកែតម្រូវពាក្យនឹងឡើងវិញខ្ញុំអាត្មាគ្រប់ព្រះអង្គសូមបង្កើតក្រុមជំនុំព្រះសង្ឃចំនួនថ្មីដើម្បីប្រែរៀបរៀងនៅអត្ថកថាឬគាថាឬយោជនាត្រង់ចំណុចណាមួយដែលវានៅមានភាពខ្វះចន្លោះដែលមិនទាន់បានប្រែហើយនេះដែលអ្នកប្រាជ្ញជំនាន់ក្រោយរៀបរៀងមកដោយព្រះអត្ថកថាអីក៏ជំនាន់ក្រោយក្រោយមកទៀតដែលយើងរៀបរៀងជំនាន់ក្រោយក្រោយមកទៀតហ្នឹងវាមានខ្វះចន្លោះកុំទៅប៉ះពាល់ស្នាពហោះរបស់អ្នកប្រាជ្ញដែលជាបុព្វបុរសជាតិអ្វីដែលអាត្មាចង់លើកឡើងទី1កុំយកឈ្មោះក្រុមជំនុំបត្រៃបីដកដែលជាឈ្មោះរបស់ក្រុមអ្នកប្រាជ្ញដែលជាមហាវីរៈបុរសជាតិនៃយើងគ្រប់ព្រះអង្គដែលលោកលះបង់សាច់ស្រស់ឈាមស្រស់ពេញមួយជីវិតបង្កើតក្រុមនឹងមកកុំយកឈ្មោះព្រះអង្គក៏ព្រះអង្គសម័យនេះដែលអត់មានអីក្នុងខ្លួនសោះយកទៅបង្កើតឈ្មោះនឹងយកមកប្រើទី1ស្មើនឹងបន្ទាបតម្លៃរបស់ក្រុមជំនុំបត្រៃបីដកដែលជាមហាវីរៈបុរសជាតិទី2ព្រះអង្គមិនត្រូវប្រើពាក្យឲ្យយោបល់ទៅសម្ដេចប្រើពាក្យថាផ្ទៀងផ្ទាត់បត្រៃបីដកទេព្រះអង្គអាចថាក្រុមជំនុំព្រះសង្ឃថ្មីចំនួនថ្មីដើម្បីប្រែរៀបរៀងព្រះអត្ថកថាដែលនៅសេសសល់អញ្ចឹងចុះឧទាហរណ៍ថាអញ្ចឹងចុះធ្វើម៉េចកុំឲ្យមានពាក្យថាផ្ទៀងផ្ទាត់បត្រៃបីដកធ្វើយ៉ាងណាកុំឲ្យមានពាក្យថាផ្ទៀងផ្ទាត់បត្រៃបីដកធ្វើយ៉ាងណាកុំឲ្យមានពាក្យថាជាក្រុមជំនុំបត្រៃបីដកកុំឲ្យមានពាក្យនឹងចូលក្នុងក្នុងក្រុមរបស់ព្រះអង្គកណាខ្ញុំកណាសម័យអត់ចេញទេព្រះអង្គខ្ញុំកណាសម័យអត់ចេញមែនខ្ញុំកណាសម័យអត់ចេញមែនកុំថាឡើយដល់គិតឲ្យចេញជាគម្រោងហ្នឹងតែសម័យខ្ញុំកណាអត់ហ៊ានសម័យផងព្រះអង្គខ្ញុំកណារៀនសូត្រកខចេះបានតិចតួចប៉ុណ្ណឹងក៏ខ្ញុំកណាអត់ហ៊ានសម័យខ្លួនខ្ញុំកណាណា បើឧបមាថាគេយកទៅដាក់ក្នុងក្រុមនឹងវិញខ្ញុំកណាខ្មាស់ខ្លួនខ្ញុំកណារហូតដល់ដាច់ចោលងាប់កណាព្រះអង្គមានស្អីព្រះអង្គហើយព្រះអង្គទាំងភាពស្អាតស្អំទាំងផ្លូវចិត្តផ្លូវកាយកុំនិយាយដល់ចំណេះដឹងដែលព្រះអង្គមិនមានក្នុងខ្លួនព្រះអង្គខ្លះសឹងនៅតែកត់សោះឆាន់សឹងឆាន់សឹងតើថ្វាយបង្គំព្រះមិនថ្វាយបង្គំផងតើឡើងថ្វាយបង្គំព្រះមិនចង់ឡើងថ្វាយបង្គំផងឆាន់ដោះពោះប៉ប៉ិនប៉ប៉ិនបាវនៅតែក្នុងកត់បានឈ្មោះជាបណ្ឌិតដែរខ្ញុំណានិយាយនេះប៉ះពាល់បន្តិចហើយខ្ញុំកណាគ្រាន់តែចង់បញ្ជាក់បើសិនជាព្រះអង្គគ្រប់ព្រះអង្គនៅតែបដិញ្ញាបង្កើតរឿងហ្នឹងគឺខ្ញុំកណានៅតែប្រឆាំងរហូតដល់ខ្ញុំកណាសគត់វាមិនគប្បីសោះណាព្រះអង្គព្រះអង្គគ្រប់ព្រះអង្គមិនគួរបន្ទាបតម្លៃរបស់អ្នកប្រាជ្ញដល់ម្លឹងទេព្រះអង្គខ្លះឆាន់នៅតែក្នុងកត់ដោះតែក្បាលពោះអត់ដែលកាន់បិចកាន់សភៅចូលសាលាសោះព្រះអង្គបានឈ្មោះជាបណ្ឌិតឬព្រះអង្គចង់យកឈ្មោះព្រះអង្គគ្រប់ព្រះអង្គជាបណ្ឌិតហ្នឹងបណ្ឌិតស្រុកយើងវាមានច្រើនមានបណ្ឌិតកិត្តិយសនិងបណ្ឌិតចូលសាលាពិតប្រាកដតាំងខ្លួនព្រះអង្គថាជាបណ្ឌិតដោយសារសម្ដេចជួនណាតលោកមិនមែនជាបណ្ឌិតសម្ដេចក្រមជំនុំបត្រៃបេដកផ្សេងផ្សេងហួតតាអ៊ុំស៊ូហែមជាវម៉ែនសុកមឹងសេះប៉ុនសម្ភារប៉ាងខាត់អុយរស់សេងនាងកំតោកៅស៊ីមឈឹមសុំយូអ៊ុនអ្នកប្រាជ្ញខ្មែរយើងលោកអត់មានឈ្មោះជាបណ្ឌិតព្រះអង្គគ្រប់ព្រះអង្គជាបណ្ឌិតមែនមែនបានព្រះអង្គចង់កែតម្រូវអ្នកប្រាជ្ញជាមហាវីរៈបរោះជាតិព្រះអង្គយកមកគិតខ្លួនព្រះអង្គវិញក្នុងខ្លួនព្រះអង្គមានស្អីកាលណាមានស្អីគ្រប់ព្រះអង្គមានអីគ្រប់ព្រះអង្គមានអីក្នុងខ្លួនព្រះអង្គព្រះអង្គមានអីហើយអត្តចរិតចិត្តគំនិតបេះដូងរបស់ព្រះអង្គស្មើនឹងប្របាទជើងកញ្ចក់ជើងរបស់បុព្វបុរសជាតិនេះដែលព្រះអង្គចង់យកឈ្មោះព្រះអង្គទៅបង្កើតជាក្រុមជំនុំបត្រៃបិដកចំនួនថ្មីនេះព្រះអង្គចង់កែផ្ទៀងផ្ទាត់នៅបត្រៃបិដកនេះខ្ញុំកណាគ្រាន់តែឃើញរឿងហ្នឹងខ្ញុំកណាសឹងអត់លក់ព្រះអង្គខ្ញុំកណាគិតថាអូម្ចាស់ថ្លៃរឿងមានប្រយោជន៍ច្រើនណាស់សម្រាប់សង្គមជាតិយើងព្រះអង្គមិនឲ្យយោបល់ទៅនាយករដ្ឋមន្ត្រីព្រះអង្គឲ្យយោបល់ទៅនាយករដ្ឋមន្ត្រីនៅរឿងដែលមិនគួរគិតសោះហើយអាត្មាជឿអាត្មាជឿថាសម្ដេចបវរធិបតីលោករវល់គ្មានពេលទៅគិតរឿងហ្នឹងចេញទេលោករវល់រឿងនយោបាយរវល់រឿងសន្តិភាពរវល់រឿងសេដ្ឋកិច្ចរវល់រឿងគ្រប់គ្រងប្រជាជាតិខួរក្បាលលោករវល់ណាស់ហើយព្រះអង្គគ្រប់ព្រះអង្គទៅឲ្យយោបល់លោកនៅរឿងដែលមិនគួរលើកឡើងសោះព្រះអង្គកណាដូចខ្ញុំកណានិយាយមិញបើព្រះអង្គចង់ជួយជាតិមានរឿងច្រើនណាស់រឿងចុះទៅអប់រំនៅសហគមន៍ដាច់ស្រយាលរឿងបណ្ដោះលើកកម្ពស់តម្លៃនៃការអប់រំដល់កុមាររឿងទៅអប់រំពុកតាន់ដិតពុកញៀនឆ្នាំដែលខ្ញុំកណាធ្លាប់ដើរហើយតាំងពីដើមមកព្រះអង្គធ្វើទៅសត្វតែជារឿងមានប្រយោជន៍សម្រាប់ជាតិតំបន់ដាច់ស្រយាលណាដែលមើលទៅមិនតាន់មានសាលារៀនសមរម្យព្រះអង្គនាំគ្នាទៅធ្វើសាលារៀនព្រះអង្គនាំគ្នាធ្វើអីដែលវាមានប្រយោជន៍សម្រាប់ជាតិខ្ញុំកណានិយាយថ្ងៃនេះច្បាស់ជាប៉ះពាល់បតីព្រះអង្គគ្រប់ព្រះអង្គតែខ្ញុំកណាត្រូវតែប្រឆាំងតែម្ដងចំពោះរឿងនេះមួយបើសិនជាព្រះអង្គគ្រប់ព្រះអង្គចង់មានឈ្មោះរបស់ព្រះអង្គគ្រប់ព្រះអង្គជាប់តកូនតចៅថាជាក្រុមជំនុំបត្រៃបិដកចំនួនថ្មីគឺមិនអាចទេព្រះអង្គកុំយកពាក្យនឹងយកមកប្រើទី1ទី2បើព្រះអង្គចង់คลายខ្លួនព្រះអង្គគ្រប់ព្រះអង្គទៅជាក្រុមអ្នកប្រាជ្ញព្រះអង្គគ្រប់ព្រះអង្គនាំគ្នាសង្កេតរកអ្វីដែលជារបកកំហើញថ្មីហើយវាមានសារៈប្រយោជន៍សម្រាប់មនុស្សជាតិព្រះអង្គបោះពុំចែកផ្សាយនៅអ្វីដែលថ្មីដែលគេមិនទាន់រកឃើញទើបព្រះអង្គคลายខ្លួនទៅជាអ្នកប្រាជ្ញហើយបើព្រះអង្គគ្រប់ព្រះអង្គអង្គខ្លះដូចខ្ញុំកណានិយាយមិញមិនទាំងដែលកាន់បិចកាន់សភៅផងព្រះអង្គបានឈ្មោះជាបណ្ឌិតឬព្រះអង្គតាំងខ្លួនថាមកពីព្រះអង្គមានឈ្មោះជាបណ្ឌិតព្រះអង្គចង់កែអ្នកប្រាជ្ញដែលអត់មានឈ្មោះជាបណ្ឌិតវាហួសវិស័យដែលយើងមិនគួរគប្បីគិតរឿងហ្នឹងសោះណាព្រះអង្គមិនគួរសោះខ្ញុំកណាគិតថាមិនគួរសោះរឿងមានប្រយោជន៍ច្រើនណាស់សង្គមសម្រាប់សង្គមជាតិយើងហេតុអីក៏ព្រះអង្គគ្រប់ព្រះអង្គមិនគិតហេតុអីក៏ព្រះអង្គគ្រប់ព្រះអង្គមិនគិតខ្ញុំកណានិយាយនេះមិនមែនដល់និយាយយកតម្លៃថ្លៃថ្នូរសម្រាប់ខ្លួនឯងទេនិយាយនេះអត់មានតម្លៃថ្លៃថ្នូរអីទេគឺញាតិញោមបានតែព្រះអង្គមួយក្រុមតូចដែលព្រះអង្គគិតថាចង់បង្កើតរឿងហ្នឹងគឺខឹងស្អប់ខ្ញុំកណាទៅវិញទេមនុស្សម្នាក់ម្នាក់កុំថាឡើយដល់គេស្អប់10 20នាក់តែម្នាក់ក៏មិនគួរចង់ឲ្យគេស្អប់ដែរអញ្ចឹងវាអត់មានប្រយោជន៍សម្រាប់ខ្លួនខ្ញុំកណាទេតែរឿងនេះវាប៉ះពាល់ណាដល់តម្លៃរបស់មហាវីរៈបរោះជាតិនៃយើងយើងមិនបានណាធ្វើបុណ្យរំលឹកគុណលោករាល់ឆ្នាំធំដុំអីតែសូមកុំប្រមាថកុំបន្ទាបតម្លៃលោកកាលណាព្រះអង្គបង្កើតរឿងនេះដាក់ឈ្មោះក្រុមជំនុំបត្រៃបិដកជំនាន់ព្រះអង្គទី1ស្មើនឹងបន្ទាបតម្លៃលោកគិតឲ្យដល់ទៅដឹងថាស្មើនឹងបន្ទាបតម្លៃលោកប៉ុណ្ណាទី2ព្រះអង្គចង់ទៅផ្ទៀងផ្ទាត់បត្រៃបិដកដែលក្រុមជំនុំបត្រៃបិដកផ្ទៀងផ្ទាត់រាប់រាប់សិបឆ្នាំ40ឆ្នាំ50ឆ្នាំយើងនិយាយថាពេញមួយជីវិតរបស់លោកតម្រាំតែបោះចេញលោកផ្ទៀងផ្ទាត់អស់ហើយព្រះអង្គចង់ទៅផ្ទៀងផ្ទាត់រឿងអីទៀតកណាព្រះអង្គអញ្ចឹងខ្ញុំកណាសូមថ្វាយបង្គំព្រះអង្គគ្រប់ព្រះអង្គសូមចម្រើនពរចំពោះសម្ដេចបវរធិបតីពីចម្ងាយសូមសម្ដេចកុំស្ដាប់ពុកអាជ័យហើយអើហើយអើធ្លាក់ទឹកសម្ដេចនឹងជាប់ឈ្មោះជាប្រវត្តិមិនល្អតាមអ្នកដែលឲ្យយោបល់មិនត្រូវចឹងសម្ដេចចង់លោកឲ្យយោបល់ចង់បង្កើតរឿងនេះសម្ដេចត្រូវប្រាប់ត្រូវក្រសួងធម្មការឲ្យកែតម្រូវឈ្មោះឡើងវិញកុំឲ្យដាក់ថាជាក្រុមជំនុំបត្រៃបិដកកុំឲ្យមានពាក្យក្រុមជំនុំបត្រៃបិដកនៅក្នុងមនុស្សសម័យជំនាន់នេះ មនុស្សចំនួននេះនិយាយខ្លះអាត្មាមិននិយាយទាំងអស់កុំឲ្យថាប៉ះពាល់កៃលោមានអ្នកខ្លះខ្លាំងស្មើនឹងសម្ដេចជួនណាតមកមិនហ៊ាននិយាយទាំងអស់ទេតែមនុស្សសម័យនេះខ្លះស្មើនឹងមនុស្សខ្វាក់ភ្នែកហើយចង់ទៅដាក់ជំនាន់មនុស្សភ្លឺភ្នែកមិនកើតមានស្អីក្នុងខ្លួនហ្នឹងមានស្អីកណាព្រះអង្គសួរខ្លួនព្រះអង្គថាព្រះអង្គមានអីក្នុងខ្លួនចេះស្អីព្រះអង្គនិយាយពីអាចេះក្នុងខ្លួននឹងចេះស្អីខ្លះដូចខ្ញុំកណានិយាយមិញមិនបាច់និយាយរឿងអីផ្សេងទៀតទេនិយាយកុំកុំនិយាយដល់រឿងអីផ្សេងទៀតនិយាយតែសូត្រធម៌ពឹស្រា7មេសូត្រទាញគ្នាទៅមុខទៅក្រោយមិនគ្រាន់តែសូត្រតាមនោះសូត្រមិនកើតផងកុំថាឲ្យយល់អត្តន័យក្នុងពឹស្រានឹងយកមកបង្រៀនប្រសក់បានគ្រាន់តែសូត្រ5 6អង្គសូត្រមិនត្រូវគ្នាផងហើយព្រះអង្គយកស្អីទៅកែកណាព្រះអង្គយកស្អីទៅកែព្រះអង្គយកស្អីទៅផ្ទៀងផ្ទាត់កុំវែងពេកខ្លីប៉ុណ្ណឹងចុះខ្ញុំបកណាអាត្មាសូមសូមចម្រើនពរសូមទឹកចិត្តម្ដងហើយម្ដងទៀតសូមដំដាច់សម្ដេចបវរធិបតីឲ្យមន្ត្រីថ្នាក់ក្រោមអាវ៉ាតពិចារណាឡើងវិញនៅគំនិតយោបល់របស់ពួកអាជ័យធ្លាក់ទឹកមួយចំនួនដែលឲ្យយោបល់ទៅវាមិនត្រូវរឿងហើយចេះតែសាទរចេះតែត្រេកអរអារឿងដែលគួរគិតគួរពិចារណាអត់យកមកមកដាក់ក្នុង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 ខួរក្បាលនឹងយកមកគិតសិនទេដឹងតែពីសាទរដឹងតែពីត្រេកអរអារឿងណាចេញមកក៏ដឹងតែត្រេកអរទាំងអស់ខ្ញុំកណានិយាយចឹងមិនមែនខ្ញុំកណាអ្នកប្រឆាំងទេសម្ដេចតាំងពីដើមមកដូចខ្ញុំកណាបញ្ជាក់ខាងដើមចឹងខ្ញុំកណាមិនដែលតាំងខ្លួនខ្ញុំកណាជាអ្នកប្រឆាំងទេតែរឿងណាដែលវាប៉ះពាល់ដល់ផលប្រយោជន៍ជាតិនិងប្រជាជនរឿងណាដែលវាប៉ះពាល់ដល់ប្រពៃណីវប្បធម៌អក្សរភាសារឿងខ្លះខ្ញុំកណាបាត់ភ្នែកបាត់តិចរឿងសាសនានៃការដឹកនាំសាសនាព្រោះមានគ្រូខ្ញុំកណាទាំងសម្ដេចនុនង៉ែតទាំងសម្ដេចពុទ្ធជ័យមុនីក៏ព្រះអង្គជាអ្នកដឹកនាំសាសនាខ្ញុំកណាបាត់ភ្នែកបាត់តិចរឿងខ្លះតែរឿងនេះមួយខ្ញុំកណាមិនអាចបាត់ភ្នែកបាត់តិចបានទេព្រះអង្គខ្ញុំកណាត្រូវតែចេញមុខដាច់ខាតរហូតដល់ជីវិតខ្ញុំកណាអស់ហើយខ្ញុំកណាប្រឆាំងយ៉ាងនេះក្រុមរបស់ព្រះអង្គប្រមាណអង្គដែលចង់បង្កើតរឿងហ្នឹងច្បាស់ជាថាខ្ញុំកណាឆ្វេងឆ្គួតតែឯងតែប្រជាជននិងប្រសង់គ្រប់ព្រះអង្គបញ្ញវន្តដែលរៀនសូត្រចេះដឹងគេគិតដូចខ្ញុំកណាអញ្ចឹងគេមិនគិតថាខ្ញុំកណាឆ្គួតទេតែក្រុមព្រះអង្គប្រមាណអង្គដែលចង់បង្កើតនឹងពិតជាគិតថាខ្ញុំកណាឆ្គួតឧបមាដូចជាព្រះអង្គខៀវជុំញាតិញោមណាធ្លាប់អានសភៅសកលចិន្តារបស់ព្រះអង្គខៀវជុំដឹងកម្រាស់ក្រាស់ហ្នឹងគឺកម្រាស់ក្រាស់ដែលយកមកសិក្សាអ្នករៀនបាលីរៀនអីជំនាន់ឆ្នាំ9ជាងដឹងសភៅព្រះអង្គខៀវជុំល្បីយ៉ាងណាគឺសភៅសកលចិន្តាចំណងជើងសភៅសកលចិន្តាល្បីយ៉ាងណារបស់ស្នាដៃរបស់ព្រះអង្គខៀវជុំប៉ុន្តែកាលពីព្រះអង្គខៀវជុំនៅបច្ចុប្បន្នអ្នកប្រាជ្ញមួយចំនួនជេរលោកថាលោកឆ្គួតលោកឆ្វេងមនុស្សមួយចំនួនដែលមិនសប្បាយចិត្តជាមួយលោកជេរថាលោកឆ្គួតលោកឆ្វេងតែលោកតែទីបំផុតនៅពេលដែលលោកសគត់ទៅទើបដឹងថាស្នាប្រហោះនឹងអ្វីដែលលោកនិយាយគឺមិនឆ្គួតទេគេយកមករៀនទល់សពថ្ងៃនេះអញ្ចឹងខ្ញុំកណាមិនប្រៀបខ្លួនខ្ញុំកណាទៅព្រះអង្គខៀវជុំនេះខ្ញុំកណាអត់បានមកកញ្ចក់ជើងរបស់ព្រះអង្គខៀវជុំទេប៉ុន្តែខ្ញុំកណាឧបមាឥឡូវនេះព្រះអង្គគ្រប់ព្រះអង្គក្រុមព្រះអង្គដែលចង់បង្កើតនឹងចាត់ទុកខ្ញុំកណាឆ្វេងដូចមនុស្សឆ្គួតដូចកង្កែបគេជេរព្រះអង្គខៀវជុំអញ្ចឹងឧទាហរណ៍ថាអញ្ចឹងចុះចឹងព្រះអង្គជេរខ្ញុំកណាយ៉ាងម៉េចក៏ដោយខ្ញុំកណានៅតែប្រឆាំងដាច់អហង្ការមកយល់អំពីចិត្តរបស់សម្ដេចចង់ឲ្យសាសនារីកចម្រើនចង់ឲ្យជាតិរីកចម្រើនហើយដូចខ្ញុំកណាអាត្មាគិតបញ្ជាក់អញ្ចឹងញាតិញោមប្រជាជាតិយើងទាំងអស់គ្នាថានាយករដ្ឋមន្ត្រីអត់មានពេលទៅគិតរឿងហ្នឹងទេជាយោបល់របស់លោកមួយចំនួនតូចនៅក្នុងក្រុមនេះផ្ដើមចេញពីអង្គមួយអង្គតែខ្ញុំកណាមិនបញ្ចេញឈ្មោះទេខ្ញុំកណាមិនបញ្ចេញឈ្មោះទេព្រះអង្គដែលឲ្យយោបល់ទៅនាយករដ្ឋមន្ត្រីនឹងព្រះអង្គគិតខ្លួនព្រះអង្គថាព្រះអង្គមានស្អីក្នុងខ្លួនព្រះអង្គនេះព្រះអង្គមានអីដែលព្រះអង្គឲ្យយោបល់ទៅនាយករដ្ឋមន្ត្រីចង់បង្កើតក្រុមជំនុំបត្រៃបេដកចំនួនថ្មីដែលយកឈ្មោះអ្នកប្រាជ្ញមហាវីរៈបរោះជាតិយកមកប្រើខ្លួនព្រះអង្គក៏ព្រះអង្គនេះចង់ឲ្យជាប់ឈ្មោះជាអ្នកប្រាជ្ញដែរនេះភាសាទំនើបគេហៅថាតោងឈ្មោះអ្នកល្បីនិយាយសម័យទំនើបនេះគេប្រើភាសាអញ្ចឹងព្រះអង្គចង់តោងគេយកល្បីនឹងដើម្បីអីព្រះអង្គរកឲ្យឃើញខ្លួនព្រះអង្គនៅអ្វីមួយដែលមានប្រយោជន៍សម្រាប់មនុស្សជាតិទើបព្រះអង្គក្លាយទៅជាអ្នកប្រាជ្ញតែបើព្រះអង្គយករបស់អ្នកប្រាជ្ញយកមកដាក់ឈ្មោះព្រះអង្គទេព្រះអង្គមិនត្រឹមតែមិនបានឈ្មោះទៅជាអ្នកប្រាជ្ញទេបញ្ញវន្តក្រោយដែលគេរៀនសូត្រចេះដឹងគេនឹងគិតទៅលើព្រះអង្គយ៉ាងម៉េចព្រះអង្គគិតពិចារណាខ្លួនឯងដូចខ្ញុំកណានិយាយខាងដើមថាខ្ញុំកណាវិញខ្ញុំកណាសម័យអត់ចេញទេព្រះអង្គខ្ញុំកណាអត់ហ៊ានសម័យមិនសម័យអត់ចេញខ្ញុំកណាអត់ហ៊ានសម័យខ្លួនឯងតែម្ដងណាមនុស្សសម័យនេះហើយយើងយកខ្លួនយើងទៅចង់បង្កើតខ្លួនយើងឲ្យដូចជាមហាវីរៈបរោះជាតិគ្រប់ព្រះអង្គខ្ញុំកណាសម័យអត់ចេញតែម្ដងព្រះអង្គខ្ញុំកណាអត់ហ៊ានសម័យតែម្ដងអញ្ចឹងព្រះអង្គនាំគ្នាគិតឡើងវិញកណាព្រះអង្គរឿងច្រើនណាស់សម្រាប់ជាតិយើងដែលត្រូវគិតខ្ញុំកណាមិនដែលជំទាស់នៅលើការដឹកនាំរបស់ប្រមុខថ្នាក់ដឹកនាំទាំងរដ្ឋទាំងអាណាចក្រទាំងពុទ្ធចក្រទេតាំងពីដើមមកតែថ្ងៃនេះខ្ញុំកណាចេញមុខប្រឆាំងរឿងនេះដាច់ខាតតែម្ដងកណាខ្ញុំកណាប្រឆាំងរហូតដល់ជីវិតខ្ញុំកណាចុងក្រោយព្រះអង្គមិនគួរទេព្រះអង្គកណាមិនគួរទេសូមជនរួមជាតិទាំងអស់ហើយជាពិសេសសូមចម្រើនពរជនរួមជាតិរឿងណាដែលវាហួសហេតុហួសវិស័យពេកដែលប៉ះពាល់ធ្ងន់ធ្ងរពេកសម្រាប់ជាតិសម្រាប់វប្បធម៌ប្រវេណីសម្រាប់បុព្វបុរសយើងញោមព្រះអង្គគ្រប់ព្រះអង្គត្រូវហ៊ានមានមនសិការ កណាត្រូវហ៊ានមានមនសិការលើកឡើងព្រះអង្គនៅហេតុផលលើកអំពីហេតុនិងផលកុំទៅជេរគ្នាកណាព្រះអង្គកុំឲ្យដូចអ្នកប្រឆាំងមួយចំនួនគឺដឹងតែជេរបចោកុំកុំយើងអត់ប្រើពាក្យជេរបចោយើងលើកហេតុផលពីផលប៉ះពាល់ពីផលអវិជ្ជមានវាមានផលប៉ះពាល់ស្អីខ្លះសម្រាប់ជាតិយើងសម្រាប់ប្រជាជនយើងយើងលើកអំពីផលប៉ះពាល់ហើយលើកដោយល្អឲ្យថ្នាក់ដឹកនាំទាំងពីរផ្នែកលោកពិចារណាឡើងវិញហើយបើលោកមិនពិចារណាទេអានឹងធ្វើម៉េចយើងគ្រប់គ្នាជារាជយើងអត់អាចធ្វើឲ្យបានក្រៅអំពីលើកតែហេតុផលដើម្បីឲ្យថ្នាក់ដឹកនាំលោកគិតតែបើលោកមិនគិតទេយើងក៏មិនដឹងថាត្រូវធ្វើយ៉ាងម៉េចដែរកណាចឹងខ្ញុំកណាសូមថ្វាយបង្គំចម្រើនពរព្រះសង្ឃគ្រប់ព្រះអង្គសម្ដេចប្រធេរានុត្តរៈគ្រប់ព្រះអង្គសូមមានព្រះសុខភាពល្អសុខភាពល្អសុខចម្រើនគ្រប់ព្រះអង្គគ្រប់លាខ្ញុំកណាសូមថ្វាយបង្គំពីចម្ងាយខ្ញុំកណានិយាយមិនត្រូវមិនខុសទេព្រោះញ័រទ្រូងញ័រប្រហោះញ័រដៃញ័រជើងមិនមែនញ័រខឹងទេដូចខ្ញុំកណានិយាយចឹងខ្ញុំក្នុងចិត្តក្នុងបេះដូងកណាអត់មានខឹងអ្នកណាទាំងអស់អត់មានទោសៈក្នុងខ្លួនទេតែញ័រនេះញ័រតក់ស្លុតព្រះអង្គខ្ញុំកណាតក់ស្លុតអូម៉ាដល់ឃើញមនុស្សណាម្នាក់ស្លាប់អញ្ចឹងណាយើងតក់ស្លុតយើងមានសេចក្តីសង្វេគអញ្ចឹងអញ្ចឹងគ្រាន់តែឃើញរឿងហ្នឹងកើតឡើងខ្ញុំកណាតក់ស្លុតយប់មិញសឹងអត់លក់ទេខ្ញុំកណាពិចារណាថាអូព្រះអង្គហើយព្រះអង្គហេតុអីបានទៅឲ្យយោបល់បងប្រុសសម្ដេចបវរធិបតីទៅបង្កើតរឿងហ្នឹងដែលរឿងមិនគួរគិតសោះរឿងមានប្រយោជន៍សម្រាប់ជាតិយើងច្រើនណាស់ហេតុអីបានព្រះអង្គមិនឲ្យយោបល់ទៅសម្ដេចឲ្យលោកបង្កើតឡើងនៅរឿងល្អល្អជាច្រើនឧទាហរណ៍ថាដាក់ស្កេតយល់ដាក់ប្រសង់ទៅអប់រំតាមមណ្ឌលកែប្រែតាមគុកកន្លែងមណ្ឌលកែប្រែមួយមួយដាក់ស្កេតយល់តាមខេត្តតាមខណ្ឌមួយមួយស្រុកមួយមួយនឹងដាក់ស្កេតយល់ថ្ងៃអាទិត្យនេះសៅរ៍នេះទៅអប់រំពួកគាត់ផ្លូវចិត្តពួកគាត់ឲ្យគាត់រៀនធម៌ឲ្យគាត់រងាប់ផ្លូវចិត្តឧទាហរណ៍តែស្នើទៅនាយករដ្ឋមន្ត្រីដើម្បីដាក់ស្កេតយល់ចាំចោះខ្ញុំកណាឧទាហរណ៍តែគិតចាំចោះគិតរឿងណាដែលវាមានប្រយោជន៍សម្រាប់ជាតិណាព្រះអង្គកណានាំនេះគិតរឿងដែលមានប្រយោជន៍សម្រាប់ជាតិកុំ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 ដេកសម័យរចង់ចង់ល្បីឈ្មោះខ្លួនឯងទៅបង្កើតរឿងដែលប៉ះពាល់ដល់មហាវីរៈបរោះជាតិយើងកុំកុំព្រះអង្គកុំកណាខ្ញុំកណាចម្រើនពរពីចងាយប៉ុណ្ណឹងកណាសូមថ្វាយគុំលាគ្រប់ព្រះអង្គកណាសម្ដេចនាយករដ្ឋមន្ត្រីគាត់ចេញការអនុញ្ញាតបង្កើតអីគេក្រុមជំនុំបត្រៃបិដកហើយខ្ញុំក៏ឃើញការប្រតិកម្មច្រើនដែរមានទាំងប្រសង់ធំធំផងល្បីល្បីផងប្រតិកម្មហ្នឹងតែខ្ញុំទៅតែអានបាញ់មិញមានគេផ្ញើឲ្យខ្ញុំតែខ្ញុំមើលវត្ថុបំណងអត់ខុសទេអញ្ចឹងយើងកុំតណាប្រតិកម្មប្រេះផ្ដាអីសូមអបអរសាទរនិងអនុមោទនាយ៉ាងក្រៃលែងបំផុតចំពោះរាជរដ្ឋាភិបាលដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីដែលបានសម្រេចជាគោលការណ៍លើឧត្តមប្រយោជន៍សម្រាប់ពុទ្ធសាសនាជាសាសនាជាតិជាប្រវត្តិសាស្ត្រមាន3ចំណុចគឺការបង្កើតក្រុមជំនុំបត្រៃបិដកឡើងវិញដើម្បីផ្ទៀងផ្ទាត់គម្ពីរក្បួនច្បាប់ពុទ្ធសាសនានិងបកប្រែអត្ថកថាដីកាយោជនាដែលជាសេចក្តីពន្យល់របស់ព្រះអរហន្តលើគម្ពីរបត្រៃបិដកជាពុទ្ធវចនៈរៀបចំពិធីសូត្របត្រៃបិដកខ្មែររៀងរាល់ឆ្នាំម្ដងនៅប្រាសាទអង្គរវត្តឬភ្នំព្រះរាជទ្រព្យទីតាំងតម្កល់ព្រះបរមសារីរិកធាតុរៀបចំពិធីរំលឹកការបកប្រែគម្ពីរបត្រៃបិដកនិងរំលឹកគុណក្រុមជំនុំបត្រៃបិដករៀងរាល់ឆ្នាំដោយកំណត់យកថ្ងៃទី1មេសាឆ្នាំ2025តទៅនេះខ្ញុំគិតថាអ្នកប្រតិកម្មប្រហែលជាគាត់ស្ដាប់នៃច្រឡំនៃច្រឡំកន្លែងនេះកន្លែងថារៀបដើម្បីផ្ទៀងផ្ទាត់ក្បួនច្បាប់ពុទ្ធសាសនាប្រហែលជាគាត់អាចច្រឡំថាទៅផ្ទៀងផ្ទាត់បត្រៃបិដកតាមពិតខ្ញុំនិយាយឲ្យយល់បន្តិចថាក្រុមជំនុំបត្រៃបិដកមានតាំងពីយូរហើយតាំងពីសម្ដេចជួនណាតមិនតន់ឡើងជាសម្ដេចសមេធាធិបតីម៉េះហ្នឹងហើយហើយគោលការណ៍របស់ក្រុមជំនុំបត្រៃបិដកមិនមែនបកប្រែតែគម្ពីរបត្រៃបិដកទេលោកនឹងបន្តបកប្រែគម្ពីរដីកាផ្សេងផ្សេងទៀតមានគម្ពីរអត្ថកថាដីកាយោជនាជាដើមហ្នឹងឲ្យមកជាខេមរៈភាសាប៉ុន្តែការងាររបស់លោកមិនទាន់បានសម្រេចសពស្របសពគ្រប់លោកបានធ្វើចប់តែបត្រៃបិដកហើយក៏ស្រុកទេសយើងវាកើតសង្គ្រាមដល់សម័យប៉ុលពតហ្នឹងអញ្ចឹងទៅក្រុមជំនុំបត្រៃបិដកហ្នឹងមិនអាចតអាយុបានមកដល់សពថ្ងៃអញ្ចឹងគោលគំនិតនៃការបង្កើតក្រុមជំនុំបត្រៃបិដកនេះខ្ញុំធ្លាប់ ឮខ្លះខ្លះដោយផ្ទាល់ពីសម្ដេចឈឹងបញ្ជាដែរគាត់បំណងណាយើងរឿងអីអីយើងគួរសួរគ្នាគ្រាន់តែបង្កើតប្រមូលអ្នកប្រាជ្ញហ្នឹងមកចងក្រងបន្តនៅស្មារតីរបស់ក្រុមជំនុំត្រៃបិដកហ្នឹងឡើងវិញហើយអាចផ្ទៀងផ្ទាត់នឹងគម្ពីរដីកាផ្សេងផ្សេងមិនមែនទៅកែបត្រៃបិដកទេផ្ទៀងផ្ទាត់សៀវភៅណាដែលយើងដាក់ឲ្យចរាចរណ៍នៅក្នុងសហគមន៍ពុទ្ធសាសនាហ្នឹងកុំឲ្យចេះតែម្នាក់មានកំណត់អីសេនឹងសេនឹងមិនដឹងមកពីណាមកពីណីចេះតែដាក់បាត់ណាបាត់ណីអញ្ចឹងណាក្នុងគោលគំនិតអញ្ចឹងឯងហ្នឹងហើយដើម្បីបន្តស្មារតីរបស់ក្រុមជំនុំត្រៃបិដកពីដើមដែលមិនតន់ចប់ហ្នឹងដើម្បីតទៅមុខទៀតប្រែអត្ថកថាដីកាយោជនាដែលជាគម្ពីរចាំបាច់ត្រូវតែសិក្សាតែយើងមិនទាន់មានអញ្ចឹងណាហ្នឹងមកប្រាវនោះខ្ញុំឃើញលោកល្បីល្បីខ្លះចេញមកប្រតិកម្មញ៉ៃញ៉ៃពេញនោះអឺសួរអ្នកផ្ដើមគំនិតសិនទៅខ្ញុំជឿជាក់ថាគោលគំនិតបង្កើតឲ្យមាននេះខ្ញុំគ្រប់គ្រងអានេះខ្ញុំសម្រាប់ខ្ញុំខ្ញុំគ្រប់គ្រងប៉ុន្តែអ្វីដែលខ្ញុំអឺចាប់អារម្មណ៍បន្ថែមគឺសង្ឃឹមថាក្រុមជំនុំនឹងនឹងប្រមូលអ្នកចេះពិតប្រាកដយកទៅប្រើផ្នែកពុទ្ធសាសនាតែប៉ុណ្្នឹងឯងអ្វីដែលគួរបារម្ភកន្លែងនេះមិនមែនច្បាប់បង្កើតនេះទេច្បាប់បង្កើតនេះខ្ញុំគិតថាល្អប៉ុន្តែអ្វីដែលខ្ញុំបារម្ភបន្តិចណាមិនបារម្ភច្រើនទេអឺខ្លាចយើងមិនមានអ្នកចេះដឹងគ្រប់គ្រាន់ក្នុងការធ្វើការងារហ្នឹងតែប៉ុណ្្នឹងឯងហ្នឹងហើយអញ្ចឹងចប់ប៉ុណ្្នឹងផ្ដាំបងប្អូនកុំតន់អាកើតបាបច្រើនពេកក្រុមជំនុំត្រៃបិដកបង្កើតនៅឆ្នាំ1929ដល់ឆ្នាំ1969បានបកប្រែចប់សពគ្រប់របស់ពុំផ្សាយហើយលោកបានបន្តធ្វើអត្ថកថាបាន4ភាគដែរក្រុមជំនុំត្រៃបិដកហ្នឹងពិតជាអកុសលសុកទេយើងមានសង្គ្រាមទៅអ្នកប្រាជ្ញក៏ស្លាប់ស្ទើរតែអស់ក៏ពីក្បួនច្បាប់ហ្នឹងក៏ខូចខាតសឹងតែទាំងអស់អឺបើក្រុមជំនុំហ្នឹងនៅបន្តការងារហ្នឹងអត់មានសង្គ្រាមលោកធ្វើអត្ថកថាដីកាយោជនាបកប្រែអស់ហើយមិនពិបាកយើងទៅដើររកសភៅភាសាគេភាសាឯងមករៀនទេប៉ុន្តែធ្វើម៉េចឲ្យស្រុកយើងវាអកុសលអញ្ចឹងទៅពេលចប់សង្គ្រាមឆ្នាំ79គណៈសង្ឃសម័យនោះបានប្រម៉ែប្រមូលឯកសារកម្ពីហ្នឹងឲ្យជប៉ុនជួយបោះពុំឲ្យអត់ដោយសារសង្គ្រាមសភៅយើងវាដាច់ដោចអីខ្លះយកទៅបោះពុំទៅវាមានបាត់បង់អីតិចតួចកន្លែងហ្នឹងដែលខ្ញុំគិតថារាជរដ្ឋាភិបាលបង្កើតក្រុមជំនុំត្រៃបិដកឡើងវិញហ្នឹងដើម្បីផ្ទៀងផ្ទាត់ហើយមួយទៀតនេះយើងយកត្រៃបិដកមកវាយជាចូលក្នុងកុំព្យូទ័រសាថ្មីហើយបោះពុំទៅអាហ្នឹងក៏វាមានចំណុចខ្វះខាតដែរពីព្រោះការវាយឡើងវិញនេះ110កម្ពីវាគង់មានផ្លាត់អញ្ចឹងយើងត្រូវមានការទៀងផ្ទាត់មើលថាវាខុសវាអក្សរាវិរុទ្ធឬក៏យ៉ាងណាយ៉ាងណីអាហ្នឹងខ្ញុំគិតថាជារឿងមួយដែលយើងត្រូវធ្វើពីព្រោះដើម្បីធ្វើឲ្យបត្រៃបិដកហ្នឹងល្អឡើងវិញទី1ទី2រឿងសំខាន់រឿងបន្តកិច្ចការងារបេសកកម្មរបស់បុព្វបុរសយើងរឿងមួយដែលខ្ញុំកណាស្ដាប់ព្រះអង្គគ្រូផុនភក្តីលើកមកហ្នឹងរឿងប្រើឈ្មោះហេក្រុមជំនុំបត្រៃបិដកខ្ញុំកណាថាប្រសិនបើអត់មានសង្គ្រាមយើងអត់ចាំបាច់ត្រូវបង្កើតសារថ្មីអីទេប៉ុន្តែអានេះវាសង្គ្រាមវាដាច់ទៅឥឡូវយើងធ្វើម៉េចបើតាមខ្ញុំកណាពិចារណាថាគណៈសង្ឃក្តីក្រសួងធម្មការក្តីគ្មានបំណងអីនឹងទៅលុបបំបត្តិគុណូបការៈរបស់ក្រុមជំនុំបត្រៃបិដកចាស់ទេយើងមានតែគោរពបូជាប៉ុន្តែយើងធ្វើនេះដើម្បីបន្តកិច្ចការងាររបស់លោកដែលសេសសល់ក្រោយសង្គ្រាមមកហ្នឹងហើយបញ្ហាមួយដែលយើងត្រូវពិចារណារឿងសមាសភាពដែលត្រូវធ្វើការក្នុងក្រុមជំនុំបត្រៃបិដកហ្នឹងទេដែលថាយើងត្រូវរកអ្នកណាដែលមានចំណេះជំនាញពិតប្រាកដបានអាចធ្វើការងារបន្តនឹងបានអត្ថកថាដីកាយោជនាគម្ពីរបល័យសំស្ក្រឹតអីហ្នឹងណា អានឹងជារឿងមួយដែលយើងត្រូវពិភាក្សាគ្នាបន្តប៉ុន្តែរឿងការបង្កើតនេះខ្ញុំកណាគិតថាជារឿងមួយសំខាន់សម្រាប់អាយុរបស់ពុទ្ធសាសនាទៅមុខពីព្រោះយើងអត់មានសភៅរៀនអត្ថកថាដីកាហ្នឹងយើងអត់មានសភៅរៀនមែនទេគុណចាស់បើគុណចាស់បានសិក្សារៀនសូត្រនឹងបានដឹងតែយើងដោយសារសង្គ្រាមហ្នឹងបើមិនមែនដោយសារសង្គ្រាមយើងមិនខ្វះសភៅរៀនទេបត្រៃបិដកដើម្បីបានយល់សេចក្តីហ្នឹងឲ្យពេញបរិបូរណ៍ត្រូវការអត្ថកថាយើងហៅ commentary ភាសាអង់គ្លេសនឹងដីកា sub commentary ហើយនឹងយោជនាពន្យល់សេចក្តីនឹងទាំងអស់ទើបអាចមកមើលសេចក្តីប្រែក្នុងបិដកហ្នឹងបានឲ្យត្រឹមត្រូវត្រង់តាមពុទ្ធដីកាហ្នឹងមានគម្ពីរអមហ្នឹងច្រើនហើយយើងមានតែបិដកជាគោលមួយហើយយើងនៅខ្វះទាំងអស់ហ្នឹងចឹងយើងធ្វើទៅយើងមិនអាចមានសមត្ថភាពអីឲ្យខ្លាំងដូចក្រុមជំនុំត្រៃបិដកចាស់នោះទេប៉ុន្តែយើងព្យាយាមប្រម៉ែប្រមូលទៅសង្ឃឹមថាគណៈសង្ឃក្រុមការងារលោករើសអ្នកដែលមានជំនាញពិតប្រាកដជួយដើម្បីទុកជាគេដំណែលដល់ពុទ្ធសាសនិកជំនាន់ក្រោយទៅទៀតជំនាន់មុនលោកទុកបិដកឲ្យយើងហើយលោកបន្តបានធ្វើអត្ថកថាបានខ្លះដែរព្រោះសង្គ្រាមទៅអញ្ចឹងណាហើយលោកនៅតែប្រើក្រុមជំនុំត្រៃបិដកអញ្ចឹងឬឈ្មោះហ្នឹងខ្ញុំគាត់ថាមិនជាអីប្រមាណទេរឿងសំខាន់រឿងការងារទេបើសិនជាសង្គ្រាមវាអត់មានណាវាមិនចាំបាច់ត្រូវបង្កើតសាសថ្មីទេប៉ុន្តែសង្គ្រាមវាធ្វើឲ្យដាច់អស់អាលីងទៅមិនមែនតែស្ថាប័នយើងអីស្ថាប័នអីផ្សេងផ្សេងក្រសួងរដ្ឋអីហ្នឹងក៏គេបង្កើតសាសថ្មីអញ្ចឹងដែរកណាសំខាន់ការងារដែលជាស្នូលសម្រាប់អាយុពុទ្ធសាសនាដើម្បីឲ្យពុទ្ធសាសនិកយើងមានសមាធិយល់ត្រូវក្នុងធម៌ត្រូវការមានក្បួនច្បាប់ទាំងអស់ហ្នឹងយ៉ាងនេះយើងជួយទាំងអស់គ្នាទៅយើងមិនមានបំណងអាក្រក់អីទេកណាសុំចិត្តយ៉ាងកណា